ឃើញថាថ្ងៃនេះថ្ងៃជាវេលាល្អថ្ងៃនេះថ្ងៃជាវេលាគប់ដោយសារតែអីវ៉ាន់មួយឈុតធំដែលបងស្រីជាមួយសំណប់ចិត្តម្ចាស់បេះដូងតែម្ដងនៅភ្នំពេញគាត់បានកំងឲ្យខ្ញុំធ្វើជូនមួយឈុតធំនេះបាទហើយមានច្រើនមុខច្រើនម៉ូតណាស់បាទហើយមួយឈុតធំនេះចំណាយពេលធ្វើក៏យូរគួរសមដែរមិនឆាប់នោះទេបាទគឺមានដូចជាអង្កាំខ្នាត12លីអង្កាំខ្នាត10លីហើយមានឆ្នៃមុខគូតពេជ្របាទហើយមាន LV ខ្នាតបន្តោងហើយមាន LV ខ្នាតក្រវិលក៏មានភីសៀវហើយនឹងអង្កាំឆ្នៃនិយាយរួមទៅគឺហ្គិចសុទ្ធតែម្ដងខ្មៅតែ2គ្រាប់នេះទេបាទគឺធ្វើឡើងពីនិលអង្កាំបាទបាទអញ្ចឹងមួយឈុតធំនេះគឺរួចរាល់ហើយផងដែរនឹងបានផ្ញើជូនម្ចាស់និស័យដែលបានកំងនៅក្នុងថ្ងៃនេះនឹងទៅដល់ជួបមុខម្ចាស់និស័យនៅក្នុងថ្ងៃស្អែកហើយសូមឲ្យនៅពេលដែលជួបជាមួយនឹងម្ចាស់និស័យយកទៅថែរក្សាយកទៅពាក់ប្រើប្រាស់ប្រចាំថ្ងៃនឹងជួយចម្រុងចម្រើននាំលៀបនាំជ័យនាំសេចក្តីសុខនាំមាសនាំប្រាក់ទៅដល់ម្ចាស់ដែលបានកំងផងដែរអញ្ចឹងថ្ងៃនេះពិតជាថ្ងៃជ័យសិរីសួស្តីមែនអងមែនហើយត្បូងថ្មដែលធ្វើឡើងនេះគឺពិតជាត្បូងថ្មធម្មជាតិមែនអងមែនហើយពិតជាថ្មនាំលៀបនាំសំណាងនាំសេចក្តីសុខនិងភាពចម្រុងចម្រើនដល់អ្នកប្រើប្រាស់មែនអងមែនហើយបានអីជាបន្ទាល់អូសូមពុកម៉ែបងប្អូនជួយចុច like និង share វីដេអូនេះម្នាក់មួយផងដើម្បីជាការបន្តបាទអរគុណច្រើន។